សូមជម្រាបសួរក៏ដូចជាសួស្តីដល់អ្នកទាំងអស់គ្នាអូខេឥឡូវនៅក្នុងពេលនេះផងដែរខ្ញុំនឹងលើកយកនៅមេរៀននៃកម្មវិធី Excel ដើម្បីមកបង្រៀនទៅលើអ្នកទាំងអស់គ្នាអូខេអញ្ចឹងតាក់ទងទៅនឹងមេរៀន Excel ហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាក្រោយពេលដែលយើងសិក្សាទៅលើកម្មវិធី Excel ហ្នឹងយើងនឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះអូខេអញ្ចឹងតាក់ទងទៅនឹងកម្មវិធី Excel គឺវាជាកម្មវិធីមួយដែលជាកម្មវិធីដែលតម្រូវការយ៉ាងសំខាន់នៅពេលដែលយើងធ្វើការងារអ្វីមួយក៏ដូចជាការគ្រប់គ្រង stock ក៏ដូចជាការបើកជាអាជីវកម្មខ្លួនឯងឬមួយក៏ការបើកការលក់ដូរនៅតាមតូបដេប៉ូផ្សេងៗឬក៏នៅកន្លែងការងាររបស់យើងអូខេឥឡូវយើងចូលមកមេរៀនតែម្ដងឥឡូវនេះយើងមេរៀនទី1អូខេអញ្ចឹងនៅក្នុងមេរៀនទី1នេះគឺចូលមករបៀបពីការណែនាំនៃកម្មវិធី Excel តែម្ដងអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធី Excel ថារបៀបនៃការបើកមិនរបៀបបិទមិនសិនដើម្បីមុននឹងយើងចូលទៅដល់កម្មវិធី Excel នឹងតែម្ដងអូខេឥឡូវមកមើលទាំងអស់គ្នា Microsoft Excel គឺជាកម្មវិធីមួយដែលនិយមប្រើសម្រាប់ធ្វើការរៀបចំបញ្ជីរដ្ឋបាលតារាងស្ថិតិក៏ដូចជាការធ្វើតារាងទីប្រាក់ខែបុគ្គលិកការធ្វើតារាងស្តុកទំនិញការធ្វើតារាងទាក់ទងទៅនឹងការគ្រប់គ្រងបុគ្គលិកគឺមានជាច្រើនមែនតើដូចជាការប្រើប្រាស់រូបមន្តនៅក្នុងកម្មវិធី Excel ហ្នឹងអូខេអញ្ចឹងកម្មវិធី Excel និងកម្មវិធី Word វាមានលក្ខណៈខុសគ្នាត្រង់ថាកម្មវិធី Word គឺជាកម្មវិធីមួយដែលយើងគ្រាន់តែប្រើជាអក្សរដូចជាកិច្ចការរដ្ឋបាលតែប៉ុណ្្នឹងទេចំពោះកម្មវិធី Excel នេះគឺជាកម្មវិធីដែលយើងអាចប្រើប្រាស់ការងាររដ្ឋបាលក៏បានក៏ដូចជាការងារការគណនារូបមន្តការគ្រប់គ្រងទៅលើស្តុកទំនិញការគណនាប្រាក់ខែបុគ្គលិកប្រាក់បៀវត្សរបស់បុគ្គលិកបានដូចគ្នាអូខេអញ្ចឹងឥឡូវយើងចូលមកដល់អំពីរបៀបនៃការចាប់ផ្ដើមកម្មវិធីតែម្ដងដំបូងគឺយើងចេះអំពីរបៀបនៃការបើកកម្មវិធី Excel ទី1គឺយើងចុច Start បន្ទាប់មកយើងចុចទៅលើ Program ហើយយើងចុចទៅលើ Microsoft Office បន្ទាប់មកយើងចុចទៅលើ Microsoft Office Excel គឺយើងបើកទៅលើកម្មវិធី Microsoft Office Excel តែម្ដងអូខេដូចនៅក្នុងរូបភាពនេះខ្ញុំបង្ហាញគឺការបើកខ្ញុំ screenshot នេះចេញពី laptop របស់ខ្ញុំlaptop របស់ខ្ញុំគឺ Windows 10អញ្ចឹងលក្ខណៈនៃការបើកវាខុសគ្នា Windows 10និង Windows 7គឺវាមានលក្ខណៈខុសគ្នាអារបៀបនៃការបើកនេះគឺទៅតាម Windows 7យើងចុច Start Program ហើយ Microsoft Office ហើយបាន Microsoft Office Excel ចំពោះ Windows 10យើងគ្រាន់តែចុច Start មកគឺវាបង្ហាញទៅលើ Microsoft Excel នឹងតែម្ដងវាអត់ចាំបាច់ចូលច្រើនញ៉ៃទេអូខេអញ្ចឹងឥឡូវនេះយើងទៅមើល slide បន្តទៀតមុននឹងយើងចូលទៅដល់ការអនុវត្តទៅលើការបើកកម្មវិធីហ្នឹងអញ្ចឹងតាក់ទងទៅនឹងនៅពេលដែលយើងបើកទៅលើកម្មវិធី Excel ហ្នឹងគឺវាចេញទម្រង់បែបនេះទម្រង់បែបហ្នឹងគឺជាលក្ខណៈទម្រង់នៃកម្មវិធី Excel តែម្ដងនៅពេលដែលយើងបើក Start ហើយគឺវាចេញមកទម្រង់បែបហ្នឹងនេះហើយគឺជាផ្ទាំងនៃកម្មវិធី Excel អូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅផ្ទាំងនៃកម្មវិធី Excel គឺវាមានលក្ខណៈដូចគ្នាទៅនឹងមិនដូចទេគឺស្តៀងគ្នាទៅនឹងកម្មវិធី Word វាមានfunction វានៅលើនេះគឺវាស្តៀងនឹងគ្នាដែរប៉ុន្តែគ្រាន់ថានៅកន្លែងនេះវាមាន color វាមាន column វាមាន row វាមាន cell មាន sheet មាន scroll អូខេឥឡូវយើងមកមើលទាំងអស់គ្នាត្រួសតាក់ទងទៅនឹងmenu របស់វានេះតាក់ទងទៅនឹងដូចជាវាមាន insert មាន property វាមាន view វាមាន data គឺវាមានច្រើនមែនតើនៅក្នុងនោះអញ្ចឹងនៅពេលដែលបើកកម្មវិធីអនុវត្តគឺខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាបន្ថែមទៀតឥឡូវនេះយើងមកស្គាល់អ្វីដែលសំខាន់នៅក្នុងនោះសិននេះគឺជា column ហ្នឹងគឺជាជួរឆមានន័យថាអក្សរ A B C រហូតដល់រាប់រយរាប់ពាន់អក្សរទៀតគឺវាមានមែនត្រឹមតែT U វាមិនអស់ប៉ុណ្ណឹងគឺវាមានជាច្រើនទៀតយើង scroll មកនេះទៅគឺមានច្រើនរាប់លាន column រាប់លាន row ទៀតអូខេនេះគឺជា row គឺជាជួរ date ចំពោះនេះគឺជា cell ហ្នឹងគឺជាចំណុចផ្សព្វរវាង row និង column ដល់ row នេះ row មកនេះ column មកនេះ
sorry column row បូកគ្នាវាបានជា cell នេះចំណុចប្រអប់សសហ្នឹងគឺជាគេហៅថា cell អូខេអានេះគឺជា sit គឺនៅពេលដែលយើងចង់បាន sit មួយទៀតយើងអាចចុច add នេះ sit វាមានយើងអាច add 1 2 3 4 5ទៅតាមអ្វីដែលយើងចង់បានវាមិនមែនមានតែមួយនឹងយើងវាយចប់ហើយយើង save ទៅហើយយើងបើកមួយទៀតទេបើយើងចង់ដាក់ឯកសារនឹងនៅក្នុងនឹងទាំងអស់យើងវាយមកនេះមួយចំណងជើងយើងដាក់ដូច unit 1 ហ្នឹងទៅហើយយើងចុច add ទៀតដាក់ unit 2 add មួយទៀត unit 3គឺវាបានច្រើនទៅតាមហ្នឹងអូខេឥឡូវយើងចូលទៅ slide បន្ទាប់ទៀតរបៀបបិទកម្មវិធីរបៀបបិទនៃកម្មវិធី Excel ហ្នឹងក៏អត់មានពិបាកទេយើងគ្រាន់តែចុចclose ឬក៏ចុចទៅលើអាសញ្ញាមួយនេះអ្នក close ហ្នឹងខ្វែងឬមួយក៏យើងចុចshortcut ទៅតាមអ្វីដែលយើងចេះក៏បានដែរវាអត់មានបាក់របៀបនៃការបិទអូខេឥឡូវយើងចូលទៅមួយទៀតគឺរបៀបនៃការដាក់ serial number មានន័យថាយើងដាក់លេខហ្នឹងយើងដាក់មិនយើងវាយ1 2 3 4 5 6 7រហូតដល់100អត់ទេគឺយើងគ្រាន់តែវាយលេខ1យើងអាចចុច O select O វារហូតដល់លេខ100លេខ10លេខ10យើងវាយលេខ10លេខ20ហើយយើងអាច select O វារហូតដល់100 200 300 400 ស្រេចនឹងយើងចង់បានអូខេអានេះគឺជា serial date ចំពោះតកតងទៅនឹង serial date នេះក៏ដូចជាលេខដែរយើងមិនចាំបាច់វាយ Monday Tuesday Wednesday Saturday វាយមួយទេអាហ្នឹងគឺវាខាតពេលយើងគ្រាន់តែវាយ Monday មួយហើយយើងអាចចុច select O វារហូតមកដល់ Sunday ចំពោះថ្ងៃនេះយើងអាចវាយជាអក្សរកាត់ក៏បានវាយជាពាក្យពេញក៏បានអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅពេលដែលខ្ញុំបើកកម្មវិធី Excel ជាក់ស្ដែងឥឡូវយើងមកមើលបន្តទៀតតកតងទៅនឹងខែអញ្ចឹងតកតងទៅនឹងខែហ្នឹងក៏យើងវាយដូចជាថ្ងៃដែរយើងវាយ January February March April ស្រេចនឹងយើងវាយយើងចង់ដាក់ពាក្យពេញឬមួយក៏ជាអក្សរកាត់អូខេអញ្ចឹងតកតងទៅនឹង serial number ហ្នឹងគឺវាអាច serial បានលេខបានថ្ងៃខែបានអីជាច្រើនផ្សេងក្រៅពីហ្នឹងទៀតអូខេអញ្ចឹងអានេះគឺតកតងទៅនឹងរបៀបនៃការដាក់ style ហ្នឹងមានន័យថាយើងដាក់ជាឧទាហរណ៍យើងចង់ដាក់និមិត្តសញ្ញាអីផ្សេងឬមួយក៏ដាក់ជាអក្សរនៅមុខលេខឬមួយក៏យើងដាក់ជានិមិត្តសញ្ញាជាលុយរៀលលុយបាតលុយដុល្លារអញ្ចឹងនៅក្នុងមេរៀនទៅមុខទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការគណនាលុយរៀលលុយបាតលុយដុល្លារគឺខ្ញុំនឹងដាក់និមិត្តសញ្ញាហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលអូខេឥឡូវតកតងទៅនឹងការបញ្យល់របស់ខ្ញុំគឺចប់ប៉ុណ្ណឹងអញ្ចឹងយើងកុំភ្លេចតាមដាននៅការអនុវត្តជាក់ស្ដែងតែម្ដងឥឡូវខ្ញុំសូមបិទទៅលើកម្មវិធី PowerPoint សិនយើងចូលមកដល់របៀបបើកនៃកម្មវិធី Excel តែម្ដងអញ្ចឹងរបៀបបើកនៃកម្មវិធី Excel ខ្ញុំនឹងបើករបៀបម៉េចដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលអូខេអញ្ចឹងឥឡូវយើងមកបើកទៅតាមអ្វីដែលខ្ញុំបញ្យល់មកយើងចុច start នេះ start នៅកន្លែងនេះហើយយើងចុចពាក្យ all program ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងដោយសារ laptop របស់ខ្ញុំគឺជាប្រភេទ Windows 10 អញ្ចឹងវាអត់មានពាក្យថា all program ដើម្បីយើងរកទេបើអ្នកទាំងអស់គ្នាប្រើ Windows 7អ្នកទាំងអស់គ្នា scroll រក all program នៅកន្លែងនេះបានអូខេឥឡូវយើងមកមើលទាំងអស់គ្នាយើង scroll មករក Excel នេះ Excel ឬមួយក៏យើងមកមើលខាងនេះវាដាក់ Office នេះវាមាន Excel មាន Word មាន Office មាន Outlook មាន PowerPoint គឺវានៅមកដុំមកវានៅក្នុងហ្នឹងតែម្ដងឥឡូវយើងចង់បើកអានេះក៏បានបើកអានេះក៏បានឬមួយក៏យើងចុច search នេះបើអ្នកទាំងអស់គ្នាអត់ចង់បែកយើងចុចវាយទៅ Excel មកវានឹង load មកយើងគ្រាន់ចុចលើវាមកវានឹងបើកនៃកម្មវិធី Excel ហ្នឹងតែម្ដងអូខេអញ្ចឹងនៅពេលយើងចុចមកគឺវាចេញទម្រង់បែបហ្នឹងអញ្ចឹងយើងត្រូវ select យកមួយណាអ្វីដែលយើងចង់បានអានេះគឺជា Excel ដែលមានទម្រង់វាមានន័យថាមានគំរូស្រាប់ដែលយើងចង់បានប្រភេទអីដូចជានេះវាមានគំរូអញ្ចឹងយើងវាយក company name អីយក
នេះវាប្រភេទជា Excel មានគំរូស្រាប់អញ្ចឹងអ្វីដែលយើងចង់បានគឺអត់បានដល់ហ្នឹងទេអ្វីដែលយើងចង់បានគឺយើងយកទៅលើនេះ blank workbook នេះយើងចុចមកគឺចេញតម្រងដូចខ្ញុំបង្ហាញអ្នកនរគ្នាមុនហ្នឹងអូខេអញ្ចឹងនៅពេលដែលចេញមកបែបហ្នឹងអញ្ចឹងអ្នកនរគ្នាត្រូវធ្វើអីមុនគេយើងត្រូវយល់ដឹងអំពីចំណុចសំខាន់របស់វានេះតួនាទីរបស់វាមានអីខ្លះសិនចាំយើងចូលទៅរបៀបនៃការគណនាលំហាត់អូខេឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាចាប់ពី home នេះទៅឬក៏ចាប់ពី file នេះសិនអូខេខ្ញុំបង្ហាញចាប់ពី file នេះអញ្ចឹង file នេះគឺនៅក្នុងនេះវាមានតួនាទីច្រើននេះមានតួនាទីទី1គឺ new មានន័យថាយើងបើកទៅលើកម្មវិធី Excel ថ្មីមួយទៀតនៅពេលដែលយើងវាយអានេះអស់ហើយយើងចង់បើកថ្មីមួយទៀតយើងចុច file ហ្នឹងពាក្យ new ចុចចំពោះ open នេះ open គឺនៅពេលដែលយើងចង់បើកឯកសារដែលយើងបានវាយនេះដូចឯកសាររបស់ខ្ញុំនេះជាច្រើនដែលខ្ញុំបានវាយទុកនេះឬមួយក៏យើង save ទុកនៅកន្លែងណាមួយយើងចុចពាក្យ browse ហ្នឹងទៅដល់មកយើងចុចកន្លែងណាដែលយើងធ្លាប់ save desktop ឬមួយក៏យើង save ទុកនៅ document ឬក៏ drive C drive D អ្វីដែលយើងធ្លាប់ save ទុកអូខេដូចខ្ញុំចុច desktop មកយើងឧទាហរណ៍ខ្ញុំបើកទៅលើនេះខ្ញុំបើកfile មួយនេះដែលខ្ញុំ save ទុកចុច open អូខេវាចេញមកតម្រងបែបហ្នឹងអ្នកនរគ្នាឃើញថា Excel វាយើងអាចធ្វើបានអានេះគឺជារបៀបនៃការគ្រប់គ្រង stock ការដាក់ stock របស់យើងអញ្ចឹងអ្នកនរគ្នាប្រកាសជាចង់ដឹងថាយើងដាក់បែបម៉េចដើម្បីឲ្យចេញមកបែបហ្នឹងអញ្ចឹងនៅវីដេអូបន្តខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការធ្វើអូខេឥឡូវខ្ញុំសូមថ្លែងចោលឥឡូវយើងមើលតទៀតបានចូលដល់